ហ៊ុនសាសីបាក់ដាច់ស្រួលហើយយ៉ាបាទក្រុមសឹកទី2អង្គរក្រហមកីឡាករធុនសាសីឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវទៅលឿនយ៉ាង